នាថ្ងៃថ្ងៃនេះអឺញោមបានការនាំនិវណ្ណាហ្នឹងហើយហើយប្អូនរបស់គាត់មានបាសិកានាំនីវណ្នីបាសិកានាំនីវណ្ណិតអឺហ្នឹងហើយត្រូវនាំនីវណ្ណិតនិងបាសិកានាំនីវណ្នីម បាសិកាងូនកំជេងព្រមទាំងកូនចៅហើយហើយញោមចន្ទៈញោមអឺណែញោមពីសាយក៏ដែរបានតាក់តាក់ដែរមិនហ្នឹងទាំងសូមជ្រះថ្លាអនុមោទនាប្រគេនចង្ហាន់ប្រសង់ណាប្រសង់វត្តយើងមានចំនួន111អង្គប៉ុន្តែអង្គខ្លះលោកនិមន្តទៅក្រៅខ្លះលោកត្រូវទៅរៀនហ្នឹងហើយលោកនិមន្តមកឆាន់មិនតាន់ហ្នឹងហើយចឹងអាចថាយើងរាប់ទៅបាត់ខ្លះទៅហ្នឹងចឹងសូមពុទ្ធបរិស័ទទាំងអស់គ្នាបង្អោនចិត្តជ្រះថ្លាណាក្នុងការប្រគេនចង្ហាន់ថ្ងៃត្រង់បាត់អីក្នុងថ្ងៃនេះពុទ្ធបរិស័ទជាម្ចាស់ទានមានពិធីជ្រះថ្លាយើងអាចអង្គុយលើនឹងមកបានដែរណាចាស់ចាស់ហ្នឹងហើយក្មេងៗអង្គុយក្រោមរៀបទៅហ្នឹងហើយហើយថ្ងៃនេះអឺចង្ហាន់ក៏រៀងច្រើនដែរដោយបាសិកាណំនីវណ្ណាគាត់ប្រពកម្មវិធីបុណ្យចម្រើនវជនអញ្ចឹងក៏បានចាត់ចែងចង្ហាន់មួយផ្នែកហើយញោមចន្ទៈក៏បានមួយផ្នែកទៀតហ្នឹងហើយភេសជ្ជៈក៏ដុកគ្នាដែរហ្នឹងហើយអញ្ចឹងហើយបានថាសម្បត្តិប្រសង់ណាមានអឺពេលខ្លះរាំងក៏រាំងពេលខ្លះជន់ក៏ជន់ណាដូចសម្បត្តិអញ្ចឹងមានជន់មាននាគណាហ្នឹងហើយអញ្ចឹងបានជាពេលខ្លះយើងឃើញពេលអឺជន់ទៅក៏ដេញថាអូប្រសង់សបោដល់ពេលខ្លះនាគទៅក៏សពដែរណាហ្នឹងហើយអញ្ចឹងគឺថ្ងៃនេះមិនដូចជាភ្ជុំភ្ជោអីទេប៉ុន្តែគាត់ថាក៏មិនអឺខ្វះដែរណាអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់គ្នាបាទណារក្សាអឺអេរិយាបថសិនមកហ៎ហ្នឹងអឺបងអឺវាភេទជ្ជៈចាំចាំយើងកម្មវិធីហើយអញ្ចឹងទៅចាំប្រគេនតាមក្រោយណាហ្នឹងហើយបងចិនណាហ្នឹងហើយអញ្ជើញមកទាំងអស់គ្នាហ្នឹងគេក៏មិនហើយខ្ញុំចង់ឲ្យថ្វាយគុំប្រសងហើយយើងប្រគេនចង្ហាន់ណាហ្នឹងហើយចាំភេទជ្ជៈចាំយើងទំនុកបំរុងតាមក្រោយញោមក្រុមគ្រួសារតកូលណំនៅក៏សូមរួតអេយ៉ាបតណាទាំងអស់គ្នាមកថ្វាយគុំប្រសងទាំងអស់គ្នាហើយបើអ្នកដែលលះបង់ការងារបានក៏សូមធ្វើដោយភាពស្ងៀមស្ងាត់ណាហ្នឹងហើយបាទព្រោះយើងប្រមូលចិត្តរបស់យើងហើយអ្នកអង្គុយខាងខាងក្រោមបានអង្គុយខាងលើចុះណាហ្នឹងហើយហើយបើអង្គុយខាងលើអឺក៏បានអង្គុយក្រោមបានយើងចុះមកក្រោមណាដើម្បីបានថ្វាយគុំប្រសងហើយព្រោះប្រសងក្នុងពេលនេះលោកបាននិមន្តជុំអង្គណាខាងហើយជំរាបពុទ្ធបរិស័ទមួយទៀតផងដែរដោយថ្ងៃនេះយើងមានចង្ហាន់ច្រើនអញ្ចឹងយើងក៏រៀបតុប៉ុន្តែមករាល់ដងគឺប្រសងលោកឆាន់ខាងក្រោមហ្នឹងណាហ្នឹងហើយហ្នឹងហើយអញ្ចឹងអឺមកជាពេលខ្លះគឺលោកឆាន់ក្រោមមកពេលខ្លះឃើញលោកឆាន់លើតុហ្នឹងហើយដោយសារថាពេលខ្លះមានចង្ហាន់តិចចង្ហាន់ច្រើនយ៉ាងដែរណាហ្នឹងហើយយើងសូមឲ្យចិត្តជ្រះថ្លាថ្វាយគុំប្រសងបីដងព្រមព្រមគ្នាកាយវន្តនីកាយវន្តនីកាយវន្តនីណាហើយខ្ញុំគិតថាពុទ្ធបរិស័ទទាំងអស់គ្នាមានសិលទាំងអស់គ្នាហើយចង់តែយើងឡើងប្រគេនខាងប្រសងណាហ្នឹងហើយហើយគេឡើងប្រគេនទាំងអស់គ្នាទៅបាទអឺបងបងបើចឹងអឺជើងក្រុមគ្រួសារទាំងអស់គ្នាហើយបានការមកមានបណ្ណាចូលមកចូលចណៈចូលអឺខាងបងប្អូនទាំងអស់គ្នាណាចូលប្រគេនចង្ហាន់ទៅហ្នឹងហើយអឺទឹកបរិសុទ្ធឧបត្ថម្ភដោយម្ចាស់ទានគោលការណ៍ក៏ឧបត្ថម្ភដោយម្ចាស់ទានចឹងពុទ្ធសាសគ្រូទទួលហើយបណ្តែមានភេសជ្ជៈមានជាកាហ្វេហើយនិងតែជ្រក់តែបៃតងក៏ខាងញោមអឺផ្នែកទៀតគាត់នាំមកដែរអញ្ចឹងម្ចាស់អាចទទួលទៅ តាមគាត់ឬក៏យ៉ាងណាយ៉ាងណាក៏តាមសេចក្តីជ្រះថ្លារបស់លោកចាស់និងអនុគ្រោះម្ចាស់ទានហ្នឹងហើយតែសូមជ្រះថ្លាអនុមោទនាទាំងអស់គ្នាអនុមោទនាសុបតិបណ្ណោភគវតោសាវកសង្ឃោឧជុបតិបណ្ណោភគវតោសាវកសង្ឃោញាយបតិបណ្ណោភគវតោសាវកសង្ឃោសាមីជាបតិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិហើយដោយប្របីព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដោយត្រង់ព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិក្ខលោកប្រតិបត្តិដល់សំគួរដល់សាមីយកម្មគឺសលសមាធិនិងបញ្ញាពុទ្ធបរិស័ទទីយុទ្ធយិកាទាំងឡាយបានថ្វាយទានចំពោះព្រះសង្ឃសាវកនៃព្រះដ៏មានព្រះភិក្ខអង្គនោះដោយសេចក្តីជ្រះថ្លាហើយបុណ្យកុសលដែលយើងបានថ្វាយទានចំពោះព្រះសង្ឃនេះជាតក្កណានុបទានឧទ្ទិសជូនដល់ញាតិទាំងឡាយរបស់យើងដែលចែកឋានលោកខាងមុខផងមួយទៀតក៏ដើម្បីអនុគ្រោះខ្លួនយើងឲ្យបានតម្កល់ទុកនៅកុសលផលបុណ្យក្នុងសន្តានរបស់យើងផងដែរពុទ្ធបរិស័ទពីយុទ្ធយកាបានប្រគេនញ៉ាំឲ្យដល់ព្រះសង្ឃសូមសម្បូរអិរិយាបថតាមសំគួរដើម្បីបានអរតនីព្រះសង្ឃផតអនុមោទនាសូមពុទ្ធបរិស័ទទាំងអស់គ្នាអឺសម្បូរអិរិយាបថណាតាមសេចក្តីជ្រះថ្លារបស់ខ្លួនពុទ្ធបរិស័ទខ្លះក៏មានអឺកុសលចិត្តមួយផ្នែកទៀតជាវិជាវិជ្ជបុណ្យហ្នឹងហើយអញ្ចឹងអឺចង់ចង់ឲ្យបម្រើព្រះសង្ឃណាហ្នឹងប៉ុន្តែឥឡូវសូមពេលអឺប្រហែលជា5នាទីទៅ10នាទីដើម្បីបានប្រពកម្មវិធីដោយនិមន្តព្រះសង្ឃផតអនុមោទនានិងឧទ្ទិសបុណ្យបាទអញ្ចឹងសូមសូមរក្សាភាពស្ងៀមស្ងាត់និងសម្រួលឥរិយាបថត្រឹមប៉ុណ្ណេះខ្ញុំកណាទាំងឡាយសូមអរគុណនិមន្តព្រះចាស់ដើម្បីបានផតអនុមោទនាដើម្បីញ៉ាំពិធីនិងម្ចាស់ទានទាំងឡាយឲ្យចម្រើនណាខ្ញុំសូមអរគុណនិមន្ត นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมพุทธัสสะก็เป็นก็ไปพิจารณาเอาอุบายทาอามาอันอาศัยใจ នៅចង្ហាន់បណ្ឌបាតដើម្បីនឹងលែងដោយក្មេងអ្នកស្រស់ក៏ទេដើម្បីនឹងឲ្យកើតបរិសមាអ្នកប្រដាល់ក៏ទេដើម្បីនឹងប្រដាប់តាក់តែងរាងកាយដោយស្ត្រីក្នុងបរិយក៏ទេដើម្បីនឹងធ្វើឲ្យសម្បូរដោយអ្នកលេងរបាំក៏ទេបរិភោគកំណត់ទុកដើម្បីនឹងឲ្យតាំងនៅនៃកាយនេះដើម្បីនឹងញ៉ាំជីវិតិន្ទ្រីឲ្យប្រព្រឹត្តទៅដើម្បីនឹងបំបត្តិបងនៅសេចក្តីលំបាកដើម្បីនឹងអនុគ្រោះមចារីអញនឹងកំចាត់បងនៅវេទនាចាស់គឺសេចក្តីឃ្លាននឹងញ៉ាំវេទនាថ្មីគឺឆ្អែតហួសប្រមាសមិនឲ្យកើតឡើងបានផងកិរិយាប្រព្រឹត្តទៅនៃអរិយាបថមិនមានតោមានមិនច្រអូសកាយមិនច្រអូសចិត្តជាដើមក្តីកិរិយានៅសប្បាយក្នុងអរិយាបថតើអញដោយបានបរិភោគនៅចង្ហាន់បណ្ឌបាតនេះអនੰបាណੰវដ្ឋាយានំនាលាកាធាំវិលេបណាយុតថាកតិបយ៉ាងទានវត្ថិមេទាសទានវត្ថទាំងឡាយ10យ៉ាងនេះគឺសម្ពុតវាជំនិតាកម្រងគ្រឿងប្រអូលគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបអនតោកលតោហោតេអ្នកឲ្យរបបរិភោគមួថាឲ្យកម្លាំងវត្តតោហោទេវណ្ណតោអ្នកឲ្យសម្ពុត មោះថាឲ្យពងហើយតែអ្នកឲ្យយានមោះថាឲ្យសេចក្តីសោកទេបតោហន្តចាកតោអ្នកឲ្យប្រទេសមោះថាមនាកទាយេលកតេមនាបាំងអ្នកឲ្យរបស់ដែលគាត់ចិត្តរមែងបានរបស់ដែលគាត់ចិត្តមនាសទាតាលកតេពុញកែអ្នកឲ្យវត្តទៅលើវត្តទៅលើវរសទាតាវរលាភីចហោតេអ្នកឲ្យរបស់ល្អរមែងបានរបស់ល្អសេដ្ឋតតោសេធម្មបេតិឋានំដល់ប្រសារមែងចូលទៅកាន់ទីឋានដល់ប្រសាអាកទាយីវរទាយីសេដ្ឋទាយីចយោនរោនរជនប្រស្រីឯណាឲ្យរបស់ដែលលើដែលល្អនឹងទីឋានដល់ប្រសាទីធាយុយសវាហតយតយធបបាយតេនរជនប្រស្រីនោះរមែងជាអ្នកមានអាយុយាងយោមានយោក្នុងទីនោនោអេតេនសាចវាចេអ្នកដោយភាសាសាចវាចានេសវតេហំអរោតយសុខញ្ចេវកុសលាញ្ចអនាមយ៉ាងសូមឲ្យសិរីសួស្តីនិងសិរីសុខដែលកើតអំពីនិងអនាម័យគឺសេចក្តីប្រាចាកទុកជាភីស្រួលងាយចូលមានដល់អ្នកទាំងឡាយឲ្យបានគ្រប់ការ សាធុសាធុសាធុសូមពីយុពីកាទាំងឡាយបានឧទ្ទិសនៅកុសលផលបុណ្យនេះដល់ញាតិទាំងឡាយក្នុងគណៈសូមរដ្ឋនាមគុណចាស់ដើម្បីសម្រាប់ផលកិច្ចទៅណាគណៈដោយសេចក្តីជ្រះថ្លានៅម្ចាស់ទាននមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ៊ិចំវោទនំញាតិណាំហោតោសុខិតាហោតោញាតយោរីទានយើងខ្ញុំទាំងឡាយដែលបានថ្វាយធាត់ហើយនេះសូមទាននេះសម្រាប់ដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខយោអនុមោទនានៃចិត្តខ្ញុំសាងសំអិនសំអាងអោកាយវាចារួយពីតងខាយឆ្លងដល់ត្រៃមហាពោគឺនៅពៀនគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លានពីសាលនឹងទៀនកុំនឹកខ្ញុំកើនជាពៀនដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាយាចាគុណយាតេកាជីដូនជីតារស់នៅនៃណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកម្មការសូមសុខសាន្តសានដល់ឋានพ้นទុក្ខទុក្ខបត្តាចនិនតងកាចនាធយាសោកម្មបន្តាចនិសោកាហោតុសំពេពេបាណៃណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខជាសានបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅអងបតិទានគាថាយ៉ាងកេញមង្កាតាមពាំងកិរិយាមនកាយេនវិជ្ជាមនសាតិតសេសុកតាំកតាំយេសន្តាសញ្ញណោតាសញ្ញណោកតាំបញ្ញផលังមៃហੰសំពេភាគីភវ័នតន ងបញ្ញផលังមយាយេចតាសនជានន្តិទេវាកនស្វានិវេតយងសំពេលោកំវន្តាហេរហេតុកាមនញ្ញងពុជនងសំពេលវន្តមេមេចេតសាតេកម្មជាកុសលឯណាដែលជាការអត់សៅមង តាងដល់ពាក្យកាយវាចាចិនកងសទាំងអស់នោះអាចជួយដល់ចំណំសានឲ្យជាន់ចិនផិតនៅមាឋានអត់ដំសានណាមានសញ្ញាដែលមានតតូចធំព្រមទាំងតានអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អប្លែកថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងយ៉ាងទានសត្វអាណាដឹងសូមទេតាទៅដឹងឲ្យដំណាងយ៉ាងនេះថាវេជនឈ្មោះឯណោស្រីឬប្រុសបានជ្រះថ្លាកសាងបុណ្យកិរិយាវត្ថុជាល្អឋានឆាយផលឲ្យបាន